គ្រប់នឹងជំរាបសួរអស់លោកស្រីនាងកញ្ញាបាទជាពិសេសគឺមិត្តភ័ក្តិអស់បាទដែលនិយមតាមដានស្ដាប់ទស្សនាបាទវីដេអូនៅក្នុង Channel ខា Technology សូមស្វាគមន៍សាច់ថ្មីបាទមកកាន់ Channel ខា Technology បាទម្ដងទៀតបាទថ្ងៃនេះគឺខ្ញុំបាទនឹងមានវីដេអូមួយចង់ចែករំលែកអ្នកទាំងអស់គ្នាតែម្ដងគឺតាក់ទងទៅនឹងរថយន្តបាទគឺថាតាក់ទងទៅនឹងរថយន្តដ៏ប្រណិតបាទរបស់ប្រទេសជប៉ុនអាចចង់ដឹងថាតើរថយន្តរបស់ប្រណិតរបស់ប្រទេសជប៉ុនហ្នឹងគឺជារថយន្តឈ្មោះអ្វីបាទលោកអ្នកធ្លាប់លោកអ្នកខ្លះប្រកាសជាគាត់បានដឹងបាទបានឮរួចមកហើយតាក់ទងទៅនឹងរថយន្តដ៏ប្រណិតហើយមានតម្លៃថ្លៃបាទនៅបាទប្រចាំនៅក្នុងប្រទេសជប៉ុនហើយគឺជារថយន្តមួយដែលរាជវង្សបាទរាជវង្សជប៉ុនបាទជិះទៀតផងបាទនៅសប្តាហ៍ថ្ងៃនេះគឺភាគច្រើនគឺមនុស្សទូទៅគឺដឹងថារថយន្តដែលមានតម្លៃថ្លៃកប់សេរីនោះគឺជាប្រភេទរថយន្ត Rolls-Royce បាទហើយនិងរថយន្ត Bentley បាទអីជាដើមបាទក៏ប៉ុន្តែมันជាថ្មីទេប្រទេសជប៉ុនក៏មានរថយន្តដ៏ថ្លៃហើយប្រណិតរបស់ខ្លួនដែរបាទផងដែរហើយរថយន្តដ៏ថ្លៃនិងដ៏ប្រណិតនេះគឺឈ្មោះថាបាទ Toyota Century បាទដែល Toyota Century នេះគឺរៀងប្រហាក់ប្រហែលទៅនឹង Rolls-Royce ហើយនិង Bentley ផងដែរបាទអូខេអញ្ចឹងខ្ញុំនឹងជម្រាបជូននៅព័ត៌មានអមទៅដោយរូបភាពខ្លះបាទតាក់ទងទៅនឹងរថយន្តរបស់ប្រទេស Toyota ហើយគឺជារថយន្តមួយដ៏បាទដែលគេហៅថាលំដាប់ VIP ឬក៏ថាប្រណិតភាពបាទទាំងប្រណិតភាពគុណភាពបាទ VIP ដែលឡាននេះឬថារថយន្តនេះគឺគេផលិតឡើងគឺសម្រាប់តែអ្នកមានលុយឬគេហៅថាលំដាប់រាជវង្សនៅជប៉ុនបាទជិះបាទចង់ដឹងថាតើតម្លៃរថយន្តនេះប្រមាណបាទដូច្នេះសូមបងប្អូនរីករាយសម្ដាប់នឹងទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទក៏ប៉ុន្តែមុននឹងខ្ញុំបាទជម្រាបជូនបាទនៅព័ត៌មានតាក់ទងទៅនឹងរថយន្តនេះក៏ដូចជាតម្លៃរថយន្តនេះក៏ខ្ញុំសូមអនុញ្ញាតគ្រប់នឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តភ័ក្តិទាំងអស់គ្នាបាទដែលនៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្រៅប្រទេសកម្ពុជាដែលនិយមតាមដានស្ដាប់បាទនឹងទស្សនាវីដេអូនៅក្នុង Channel ខា Technology បាទខ្ញុំគ្មានអ្វីថាតបស្នងសងគុណដល់បងប្អូនអស់លោកស្រីនាងកញ្ញានិងមិត្តភ័ក្តិអស់ទេមានតែលើកម្រាមដៃ10បាទសូមគោរពបាទថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទហើយក៏សូមជូនពរជូនជ័យសិរីសួស្តីដល់មិត្តភ័ក្តិទាំងអស់គ្នាទាំងអស់បាទឲ្យជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានហើយជាពិសេសហើយជាងអ្វីៗទាំងអស់នោះគឺមានសុខភាពល្អគ្រប់គ្នាផងដែរបាទឥឡូវនេះគឺដើម្បីកុំឲ្យបងប្អូនតន្ទឹងរង់ចាំនៅព័ត៌មាននេះបាទខ្ញុំសូមជម្រាបជូនតែម្ដងបាទក្រែងលោថាខ្ញុំនឹងគឺនិយាយបាទពង្រៀងបាទហើយជាប់ដែលបាទមិននិយាយសាច់ការបាទក៏ប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាដែរដែលអ្នកទាំងអស់គ្នាជួយគ្រប់គ្រងនៅ Channel របស់ខ្ញុំបាទបើគ្មានអ្នកទាំងអស់គ្នាជួយគ្រប់គ្រងទេក៏ Channel របស់ខ្ញុំបាទមិនមានវត្តមាននៅលើបណ្ដាញសង្គម YouTube ដ៏ធំមួយទេបាទអូខេអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមជម្រាបជូនតែម្ដងបាទអញ្ចឹងរថយន្ត Toyota Century គឺជារថយន្តជាទីគប់ចិត្តមួយសម្រាប់រាជវង្សជប៉ុនមន្ត្រីធំអ្នកជំនាញរួមទាំងមេបៈបាទយូគូហ្សាបាទមេបៈយ៉ាគូហ្សាទៀតផងយន្តនេះត្រូវបានគេចាត់ទុកជា Rolls-Royce ឬ Bentley របស់ប្រទេសជប៉ុនបាទអូខេ Toyota បានបញ្ចេញរូបរាងថ្មីនៃរថយន្ត model នេះហើយពេលនេះក៏បានបង្ហាញចេញតម្លៃលក់ផងដែរ Toyota Century ដែលមានបាទផ្លាស់ប្ដូររូបរាងថ្មីនិង model ផលិតសម្រាប់លក់នៅប្រទេសជប៉ុនត្រូវបានកំណត់លក់ក្នុងតម្លៃចាប់ពីប្រមាណជា 1,770,000 គឺតម្លៃលក់ក្នុងគឺចាប់ពីប្រមាណគឺ $177,716 បាទជាតម្លៃមិនទាន់គិតពន្ធទេសូមជម្រាបថាតម្លៃ $177,716 នេះគឺតម្លៃមួយដែលអត់ទាន់គិតពន្ធទេបើសិនជាករណីនាំចូលមក
ប្រទេសផ្សេងបាទនឹងទៅបងពុនបន្ថែមទៅទៀតបាទរូបរាងខាងក្រៅរបស់ Toyota Century ហាក់ដូចជាបុរាណបន្តិចមែនប៉ុន្តែបើកទ្វារចូលដល់ខាងក្នុងគេនឹងឃើញនៅកន្លែងអង្គុយមានពោពេញទៅដោយផាសុកភាពនិងមានបំពាក់នៅចំណុចពិសេសជាច្រើនមានដូចជាអេក្រង់ទំហំ16អ៊ីងសម្រាប់កំសាន្តនៅផ្នែកខាងក្រោយប្រព័ន្ធបញ្ចេញសំឡេងស៊េរីទំនើបអេក្រង់ទំហំ7អ៊ីងនៅកណ្ដាលនិងកៅអីអង្គុយខាងក្រោយសម្រាប់បញ្ជាមុខងារដូចជាម៉ាសាវាំងណូនម៉ាស៊ីនត្រជាក់និងចម្រៀងជាដើមប្រព័ន្ធសុវត្ថិភាព Toyota Safety Sense បាទក៏មានបំពាក់លើរថយន្តស៊េរីថ្មីដែរដោយមានដូចជា Blind Spot Monitor Parking Support Alert Pre-collision System Lane Departure Alert Right បាទ Radar Cruise Control និង Adaptive High Beam មុខងារមួយទៀតគឺ Helmet បាទពេលដែលពងបាទសុវត្ថិភាពផ្ទុះមុខងារនេះនឹងឲ្យដំណឹងដល់ក្រុមហ៊ុនទូរស័ព្ទដើម្បីរាយការណ៍ដល់សមត្ថកិច្ចបាទអំពីគ្រោះថ្នាក់បាទអញ្ចឹងវាសំខាន់អាមុខងារមួយទៀតនេះអាមុខងារដែលសំខាន់មួយទៀតនេះគឺគេបំពាក់បន្ថែមនេះគឺ helmet បាទដែល helmet នេះពេលដែលពងសុវត្ថិភាពផ្ទុះបាទមុខងារវានឹងធ្វើឲ្យដំណឹងរបស់ក្រុមហ៊ុនទូរស័ព្ទដើម្បីរាយការណ៍ដល់ស្ថានភាពអំពីគ្រោះថ្នាក់បាទអូខេ Toyota Century ឆ្នាំ2018មានប្រើម៉ាស៊ីនចំណុះ5ចុចបាទ5.0 លីត្រស៊ីឡាំង8កម្លាំង376សេះនិងមានជំនួយពីម៉ូទ័រអគ្គិសនីដែលអាចបាទផ្ដល់កម្លាំងបាន221សេះទៀតផងបាទបាទចឹងនេះគឺជាមោទនភាពមួយដែលប្រទេសជប៉ុនបាទផលិតបាននៅរថយន្តដ៏ប្រណិតបាទដ៏ប្រណិតបាទជាងគេហើយក៏ជារថយន្តមួយដែលសម្រាប់បាទលំដាប់រាជវង្សរបស់ប្រទេសជប៉ុនជិះធ្វើដំណើរផងដែរហើយសូមជម្រាបថាខ្ញុំសូមធ្វើការសង្ខេបនៅអត្ថបទនេះក៏សូមធ្វើការសង្ខេបនៅព័ត៌មាននេះឡើងវិញបន្តិចបាទសូមជម្រាបថា Toyota Century នេះគឺជារថយន្តមួយដែលរាជវង្សជប៉ុនឬក៏មន្ត្រីធំនឹងជិះបាទហើយរថយន្តនេះគឺវារៀនស្តៀងទៅនឹងប្រហែល100និង3លីដែរអញ្ចឹងបងប្អូនអាចទស្សនាជារូបភាពបាទខ្ញុំអត់មានវីដេអូ review តាក់ទងរថយន្តនេះទេបាទហើយ Toyota នេះគឺវាមានការផ្លាស់ប្ដូររូបរាងថ្មីដែរបាទហើយគឺផលិតហ្នឹងគឺសម្រាប់តែលក់នៅប្រទេសជប៉ុនទេហើយការដាក់លក់ហ្នឹងគឺត្រូវបានកំណត់តម្លៃហើយតម្លៃគឺចាប់ពី$177,716 តម្លៃមិនទាន់កាត់ពន្ធទេបើន័យថាលក់ក្នុងប្រទេសជប៉ុនហើយរូបរាងវាហ្នឹងគឺមានលក្ខណៈបុរាណទេមើលខាងក្រៅទៅដែលថាវាសាមញ្ញក៏ប៉ុន្តែនៅខាងក្នុងគឺមានប្រព័ន្ធបាទមាននៅកន្លែងអង្គុយបាទពូពេញដោយសុវត្ថិភាពផាសុកភាពមានកៅអីម៉ាសាមានវាំងណូនមានទូទឹកកកមានប្រព័ន្ធពងសម្លេងទំនើបមានអេក្រង់ធំ7អ៊ីងបាទហើយអេក្រង់នៅពីមុខនោះគឺ16អ៊ីងបាទធំមែនតើបាទធំយល់មែនតើ16អ៊ីងបាទអញ្ចឹងប៉ាន់កុំព្យូទ័រធំជាងកុំព្យូទ័រ laptop ទៀតបាទហើយមានម៉ាស៊ីនត្រជាក់មានវាំងណូនជាដើមហើយបើនិយាយពីប្រព័ន្ធសុវត្ថិភាពដែលគេបំពាក់ទៅលើរថយន្តនេះគឺមាន Toyota Safety Sense បាទដែលគេបំពាក់នៅលើប្រព័ន្ធហ្នឹងគឺដូចជាមាន Blind Spot Monitor បាទមាន Parking Support Alert បាទមាន Pre-collision មាន System បាទមាន Lane Departure Alert មាន Radar Cruise Control និង Adaptive High Beam បាទហើយនឹងមានពិសេសជាងនេះមួយទៀតគឺ helmet បាទពេលដែលពងសុវត្ថិភាពផ្ទុះគឺមុខងារនេះគឺនឹងឲ្យដំណឹងដល់ក្រុមហ៊ុនទូរស័ព្ទតែម្ដងបាទដើម្បីរាយការណ៍ដល់សមត្ថកិច្ចអំពីគ្រោះថ្នាក់បាទអញ្ចឹងវាទំនើបមែនទែនហើយសម្រាប់រថយន្តនេះCentury នេះដែលវាពាក់បន្ថែមគឺពិសេសមែនទែនតែម្ដងបាទអញ្ចឹងគឺនៅពេលដែលពងផ្ទុះផឹងគឺមិនចាំបាច់យើងcall ទូរស័ព្ទទៅអីទេបាទទៅណាទេគឺនឹងអូតូម៉ាទិកដោយស្វ័យប្រវត្តិតែម្ដងបាទអញ្ចឹងគឺល្អហើយសូមជម្រាបថារថយន្តនេះគឺមានជាប្រភេទឆ្នាំ2018បាទហើយម៉ាស៊ីនរបស់វានេះគឺចំណុះ5ចុចបាទហើយនឹងស៊ីឡាំងវាមាន8ស៊ីឡាំងហើយកម្លាំងសេះគឺ376សេះដែលអាចបង្កើតបាន
ហើយនឹងមានចំនួនពី motor អគ្គិសនីដែលអាចផ្ដល់កម្លាំងបាន221សេសទៀតបាទអញ្ចឹងមកថា hybrid ផងម៉ាស៊ីនផងបាទអញ្ចឹងទំនើបហើយជាវាជាមោទនភាពមួយរបស់ប្រទេសជប៉ុនបាទដែលជារថយន្តបណ្ឌិតមួយបាទអញ្ចឹងគណៈពេលនេះគឺខ្ញុំបាទសូមបញ្ចប់នៅព័ត៌មានតកតទៅនឹងរថយន្តលំដាប់ប្រណិតបាទនៅក្នុងប្រទេសជប៉ុនត្រឹមនេះបាទអញ្ចឹងខ្ញុំបាទថ្ងៃនេះគឺនិយាយរៀងដែលតិចបាទហើយក៏សូមខន្តីនឹងអភ័យទោសពីសំណាក់មិត្តភ័ក្តិអស់នេះផងបើសិនបើការពណ៌នារបស់ខ្ញុំមានកន្លែងណាខុសឆ្គងបាទដោយប្រការណាមួយនោះសូមមេត្តាខន្តីនឹងអភ័យទោសពីសំណាក់អស់លោកស្រីនាងកញ្ញាផងដែរបាទទីចុងក្រោយខ្ញុំក៏សូមគោរពជូនពរជូនជ័យសិរីសុស្ដីដល់មិត្តភ័ក្តិទាំងអស់គ្នាម្ដងទៀតឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានមានសុខភាពល្អរាល់ពេលធ្វើដំណើរគឺត្រូវបើបងប្អូនជាអ្នកជិះរថយន្តគឺត្រូវពាក់បាទខ្សែក្រវ៉ាត់សុវត្ថិបាទពាក់ខ្សែក្រវ៉ាត់បាទសុវត្ថិភាពបាទហើយបើសិនជាជិះម៉ូតូបាទត្រូវពាក់មួកសុវត្ថិភាពហើយបើកបរដោយបាទមានការប្រុងប្រយ័ត្ននិងចេះយោគយល់អធ្យាស្រ័យទៅវិញមកជាពិសេសគឺគ្រប់ច្បាប់ចរាចរណ៍ផងដែរខណៈពេលនេះខ្ញុំបាទ channel ខាត Technology សូមអរកាយគោរពលាសូមអរគុណជួបគ្នានៅវីដេអូបាទបន្តទៀតបាទជារៀងរាល់ថ្ងៃនៅក្នុង channel ខាត Technology បាទដូច្នេះសូមបងប្អូនបើគិតថាវីដេអូនៅក្នុង channel ខាត Technology វាល្អវាសំខាន់មានអត្ថប្រយោជន៍សូមបងប្អូនអាច share នៅវីដេអូនេះហើយអរគុណច្រើនផងដែរចំពោះការចុច subscribe របស់មិត្តទាំងអស់គ្នាបាទអូខេគណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណ